សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តថ្កោលទោសការកេងទុំនិងការគំរាមកំហែងនុយក្លេអ៊ែររបស់ពូទីនមន្ត្រីអាមេរិកនិងលោកខាងលិចផ្សេងទៀតបានវាយប្រហារការសម្រេចចិត្តរបស់ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនជំវិញការកេងទាហានបំរុងប្រមាណ300,000នាក់ដែលជាទង្វើនៃការអស់សង្ឃឹមក្នុងសង្គ្រាមនៅអ៊ុយក្រែនរបស់រុស្ស៊ីហើយបានប្រមានមេដឹកនាំរុស្ស៊ីអំពីផលវិបាកធ្ងន់ធ្ងរប្រសិនបើលោកអនុវត្តការគំរាមកំហែងលាក់បាំងក្នុងការប្រើប្រាស់អាវុធនុយក្លេអ៊ែរក្នុងចំនួនអ៊ុយក្រែនមន្ត្រីសេតាវិមាននិងមន្ត្រីបច្ចកោនបានលើកឡើងថាការគំរាមកំហែងរបស់ពូទីននឹងមិនប៉ះពាល់ដល់កិច្ចខិតខំប្រឹងប្រែងរបស់សហរដ្ឋអាមេរិកនិងប្រទេសជិត50ផ្សេងទៀតដើម្បីបន្តការផ្តល់ជំនួយផ្នែកយោធានិងសេដ្ឋកិច្ចនិងមនុស្សធម៌ទៅក្នុងអ៊ុយក្រែននោះទេសហរដ្ឋអាមេរិកតែឯងបានបដិញ្ញាផ្តល់ជំនួយជាង15,000,000,000ដុល្លារនៅក្នុងទម្រង់ជាសហភាពនិងឧបករណ៍យោធាចាប់តាំងពីការឈ្លានពានរបស់រុស្ស៊ីនៅក្នុងខែកុម្ភៈទោះបីជាមន្ត្រីលោកខាងលិចបានសម្ដែងការព្រួយបារម្ភថាប្រសិនបើលោកពូទីនគ្មានជម្រើសគាត់អាចនឹងបំផ្ទុះអាវុធនុយក្លេអ៊ែរយុទ្ធសាស្ត្រប្រហែលជានៅក្នុងសមុទ្រខ្មៅឬមហាសមុទ្រអាក់ទិញឬនៅក្នុងទឹកដីអ៊ុយក្រែនយ៉ាងណាមិញពួកគេបានលើកឡើងថាមិនមានភស្តុតាងណាមួយដែលថាមេដឹកនាំរុស្ស៊ីកំពុងធ្វើចលនាអាវុធទាំងនោះឬរៀបចំការវាយប្រហារបែបនេះទេឧត្តមសេនីយ៍ Patrick Reeder លេខាធិការសារព័ត៌មានមន្ទីរបច្ចកោនបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការបដោតអារម្មណ៍របស់យើងនៅតែបន្តគាំទ្រអ៊ុយក្រែនជាមួយនឹងជំនួយសន្តិសុខខណៈដែលទីក្រុងគៀវកំពុងការពារប្រទេសរបស់ពួកគេហើយសេចក្តីប្រកាសនឹងការគម្រាមកំហែងដែលពាក់ព័ន្ធគឺជាសញ្ញាមួយផ្សេងទៀតដែលបង្ហាញថារុស្ស៊ីកំពុងតស៊ូដើម្បីសង្គ្រោះការកាន់កាប់ខុសច្បាប់របស់ពួកគេនៅអ៊ុយក្រែននៅក្នុងសន្ទរកថាជាខ្សែវីដេអូទៅកាន់ប្រជាជាតិកាលពីថ្ងៃពុធទី21ខែកញ្ញាលោកពូទីនបាននិយាយថាប្រសិនបើបរិណភាពទឹកដីនៃប្រទេសរបស់យើងត្រូវបានគម្រាមកំហែងនោះយើងពិតជានឹងប្រើប្រាស់គ្រប់មធ្យោបាយដើម្បីការពារប្រទេសរុស្ស៊ីនិងប្រជាជនរបស់ពួកយើងនេះមិនមែនជាការកុហកទេលោកប្រធានាធិបតីโจ Biden បាននិយាយនៅក្នុងបទសម្ភាសជាមួយនឹងទូរទស្សន៍ CBS កាលពីថ្ងៃអាទិត្យថាលោកពូទីននឹងប្រឈមមុខទៅនឹងការឆ្លើយតបយ៉ាងម៉ឺងម៉ាត់ពីសហរដ្ឋអាមេរិកប្រសិនបើរុស្ស៊ីប្រើប្រាស់អាវុធនុយក្លេអ៊ែរប៉ុន្តែលោក Biden និងមន្ត្រីរដ្ឋបាលផ្សេងទៀតបានបដិសេធមិនបញ្ជាក់លម្អិតអំពីការឆ្លើយតបដែលនឹងធ្វើឡើងមន្ត្រីយោធាអាមេរិកពីអតីតនិងបច្ចុប្បន្នមានមន្ទិលសង្ស័យយ៉ាងខ្លាំងចំពោះផែនការកេណ្ឌទ័ពរបស់ពូទីនហើយបាននិយាយថាវាអាចចំណាយពេលច្រើនខែសម្រាប់រុស្ស៊ីដើម្បីវឹកហាន់និងបំពាក់កងទ័ពដែលត្រៀមប្រយុទ្ធបន្ថែមទៀតពួកគេបានលើកឡើងថាការប្រញាប់ប្រញាល់កេណ្ឌកងកម្លាំងថ្មីរាប់ពាន់នាក់ទៅកាន់ជួរមុងគឺបង្ហាញពីការធ្លាក់ចុះនៃសមរភូមិដ៏គួរឲ្យភ្ញាក់ផ្អើលរបស់ទីក្រុងមូស្គូលោក John Ribby អ្នកនាំពាក្យក្រុមប្រឹក្សាសន្តិសុខជាតិអាមេរិកបានប្រាប់ទូរទស្សន៍ ABC ថាលោកពូទីនបានបាត់បង់កងទ័ពរាប់ម៉ឺននាក់ដូច្នេះច្បាស់ណាស់កង្វះខាតកម្លាំងទ័ពដើម្បីប្រយុទ្ធជាបញ្ហារបស់គាត់ទន្ទឹមនឹងនេះនៅទីក្រុងឡុងរដ្ឋមន្ត្រីការពារជាតិអង់គ្លេសលោក Ben Wallace បានប្រកាសថាគ្មានការគម្រាមកំហែងនិងការឃោសនាណាមួយដែលអាចលាក់បាំងការពិតដែលថាអ៊ុយក្រែនកំពុងឈ្នះសង្គ្រាមនោះទេមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសអាមេរិកបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មាននៅទីក្រុងញូវយ៉កកាលពីយប់ថ្ងៃអង្គារថាសហរដ្ឋអាមេរិកបានបញ្ជាក់យ៉ាងច្បាស់ថានឹងមានការកើនឡើងនូវផលវិបាកប្រសិនបើកងកម្លាំងរុស្ស៊ីពង្រីកឬជំរុញការកាន់កាប់របស់ពួកគេទៅលើផ្នែកខ្លះនៃអ៊ុយក្រែនប្រហែលជាលទ្ធផលនៃការបោះឆ្នោតប្រជាមតិដែលបានគ្រោងទុកក្នុងតំបន់ដុនបាសមន្ត្រីរុណូបាននិយាយថាពិភពលោកបានឃើញសហរដ្ឋអាមេរិកបានត្រៀមខ្លួនរួចរាល់នៅក្នុងប៉ុន្មានខែថ្មីៗនេះហើយបានទទូចថាសម្ព័ន្ធមិត្តនិងដៃគូនឹងត្រៀមខ្លួនជាស្រេចដើម្បីចូលរួមក្នុងការកើនឡើងនៃប្រតិបត្តិការរបស់ទីក្រុងមូស្គូណាមួយប៉ុន្តែបានបដិសេធមិនផ្តល់ព័ត៌មានលម្អិតបន្ថែមអំពីផែនការនោះទេគូបញ្ជាក់ថាប្រធានាធិបតីសហរដ្ឋអាមេរិកបានប្រមានថាការងាកទៅរកអាវុធនុយក្លេអ៊ែរឬអាវុធមិនធម្មតាផ្សេងទៀតនឹងផ្លាស់ប្ដូរមុខនៃសង្គ្រាមមិនដូចអ្វីទាំងអស់ចាប់តាំងពីសង្គ្រាមលោកលើកទី2ដែលជាការយោងជាក់ស្ដែងចំពោះការប្រើប្រាស់អាវុធនុយក្លេអ៊ែររបស់អាមេរិកលើទីក្រុងហេរ៉ូស៊ីម៉ានិងណាហ្គាសាគីរបស់ប្រទេសជប៉ុន។